បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមានត្រាក់ទ័រមួយគ្រឿងទៀតហើយគឺ model M60 ឆ្នាំផលិតគឺ2023ក្រដាស2024បងប្អូនហ្នឹងហើយម្ចាស់គេត្រូវការលក់បន្ទាន់លុយបងប្អូនត្រាក់ទ័រនេះបាទត្រាក់ទ័រនេះគឺប្រភេទត្រាក់ទ័រកង់កាប់មុខក្រោយបងប្អូនកង់ថ្មីកង់កាប់ថ្មីបងប្អូនមុខក្រោយហ្នឹងហើយប្រភេទត្រាក់ទ័រស្អាត រីឯម៉ាស៊ីនប្រអប់លេខអីអត់ទាន់មានដោះរុះរើតាណាទេបងប្អូនហ្នឹងហើយសាច់ដែកអីនៅស្អាតអត់មានច្រេះពុកអីទេបងប្អូននៅភ្លឺទឹកថ្នាំអីនៅស្អាតណាកង់កាប់បងប្អូននៅមិនទាន់អស់ព្រុយនៅជួង98%កង់កាប់ហ្នឹងហើយបងប្អូនមើលជាមួយខ្ញុំមកជុំបងប្អូនអត់មានសើមលេចជ្រាបតាណាទេហ្នឹងហើយមើលប៉ុងមើលអីប៉ុងមុខប៉ុងអី អស្ងួតល្អហ្នឹងរីឯផ្នែកខាងប្រអប់លេខក៏អត់មានជ្រាបសើមតាណាទេបងប្អូនហ្នឹងហើយនេះរីឯប៉ែលអីអីអត់មានពុកអត់មានច្រេះអីទេទឹកថ្នាំនៅភ្លឺនៅស្អាតហ្នឹងហើយហ្នឹងហើយម៉ាស៊ីនប្រអប់លេខឆេះស្អាតបងប្អូនហ្នឹងឈិនម៉ាស៊ីនឆេះស្អាតហ្នឹងហើយប្រភេទផាលគឺផាល7បងប្អូនផាល7 ស្លឹកផាវនៅកំទង់90%បងប្អូនហ្នឹងហើយនេះផ្នែកខាងក្រោយនៃត្រាក់ទ័រផ្នែកខាងក្រោយនៃត្រាក់ទ័រអឺស្ពើតកង់អីអត់មានទាន់ដោះអីទេបងប្អូនហ្នឹងហើយអត់មានទាន់លេចសើមអីដែរនៅស្ងួតល្អបាទហ្នឹងហើយបើសិនណាបងប្អូនមានចំណាប់អារម្មណ៍ចង់បានត្រាក់ទ័រ model M60 យកទៅធ្វើស្រែចម្ការអាចមកមើលមួយគ្រឿងនេះបានណាបងប្អូនធានាថាស្អាតហ្នឹងហើយត្រាក់ទ័រនេះ ហើយម្ចាស់គាត់ប្រើដៃមួយប្រើថែអត់មានប្រើតកង់ជួលទេបងប្អូនហ្នឹងហើយបើបងប្អូនមកមើលវាមិនខកចិត្តទេត្រាក់ទ័រនេះនេះថាស្អាតនេះស្អាតដូចនៅក្នុងរូបហើយម្ចាស់ក៏លក់តម្លៃសមរម្យដែរទេហ្នឹងហើយម្ចាស់គាត់ត្រូវការលុយដែរអញ្ចឹងបងប្អូនហ្នឹងបងប្អូនមកមើលមិនខកបំណងទេត្រាក់ទ័រនេះអត់មានត្រូវការជួសជុលធ្វើតាណាតណីទេបងប្អូន ដោយសារម៉ាស៊ីនក៏ស្អាតប្រអប់លេខក៏ស្អាតហើយរីឯកង់មុខក្រោយក៏ស្អាតហ្នឹងហើយកង់ថ្មីបងប្អូនហ្នឹងហើយហើយស្លឹកផាលស្លឹកអីគឺនៅពេញរបស់វាអត់មានទាន់សឹកអត់មានទាន់អីទេស្លឹកផាលហើយរីឯអង្គប់វាយដីក៏នៅស្អាតដែរបងប្អូនហ្នឹងគឺយកទៅប្រើចាក់តែប្រេងប្រើហ្មងត្រាក់ទ័រនេះអត់មានត្រូវការជួសជុលធ្វើតាណាទេហ្នឹងហើយដោយសារត្រាក់ទ័រនឹងស្អាតស្រាប់ហ្នឹងហើយបងប្អូនមកមើលមិនខុសទេហើយតម្លៃក៏ធូរសមរម្យដែរ ហ្នឹងហើយបើសិនណាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលត្រាក់ទ័រមួយគ្រឿងនេះបានហ្នឹងហើយហ្នឹងហើយខ្ញុំបាទមានតែប៉ុណ្្នឹងចែកជូនបងប្អូនទស្សនាខ្ញុំបាទសូមអរគុណសូមជម្រាបលា។